អ្នកខ្លះជ្រុលហ្នឹងញាតិញោមជ្រុលមែនទែនតោះសិតតកាន់សិលអត់មានហូបសាច់ទេអូក្រាន់បើណាកាន់សិលសិតតអត់ហូបសាច់ទេដឹងបែបមើលតាមទូរទស្សន៍រឿងលោកសង់ចិនមិនដឹងសិតតថាលោកឥឡូវឆាន់សាច់ត្រីឆាន់សាច់ជ្រូកឆាន់សាច់គោអីលោកស្អីបោះឆាន់សាច់អញ្ចឹងតែមើលញាតិញោមត្រូវហីមើលតើត្រូវត្រូវហើយចុះព្រះលោកពុទ្ធានុញ្ញាតសាច់10យ៉ាងនោះគិតអីតើអានអឺហាមពុទ្ធបញ្ញត្តិសាច់10យ៉ាងនោះគិតអីបើហាមឲ្យលោកឆាននោះសាច់ដំរីសាច់មនុស្សសាច់សត្វសាច់ទៅសាច់សេះសាច់ឆ្កែមានតែឆ្កែស្រុកឆ្កែព្រៃទៀតសាច់ខ្លាដំបងខ្លាខ្លាយខ្លាខ្មុំតើហើយសាច់ពោះសាច់ឆ្កែតែនឹងព្រះលោកបញ្ញត្តិផងមកឲ្យឆានដល់តែត្រីផងមានបញ្ញត្តិណាមែនទេញ៉ែនេះតែមិនមែនលោកសម្លាប់ទេញោមទេអ្នកធ្វើមកតែញោមធ្វើឲ្យលោកដឹងឲ្យលោកដឹងរង្គាត្រូវអាបាត់លោកប៉ុន្តែរបស់ដែលធ្វើឲ្យលោកមិនដឹងលោកឆាន់វាមិនប្រព្រឹត្តទៅជាអាបត្តិទេតើដូចញាតិញោមយកចង្ហាន់មកប្រគេនសាច់ជ្រូកសាច់គោអីហ្នឹងញោមធ្វើឆ្អិនមកហើយមែនមកប្រាប់លោកដីកូនណាកណាខំធ្វើណាធ្វើឲ្យកណាសម្លាប់អាលកកផ្ទាល់ដៃអញ្ចឹងដីកូនឯងមិនឆាន់ចុះអាហ្នឹងបានវាប្របាកតែបើសាច់10យ៉ាងទៀតញោមមិនអាចប្រគេនលោកបានទេតែមានអ្នកគេជ្រុលហ្នឹងញាតិញោមអូគេឆាន់តែម្ហូបបួសទេឆាន់តែបន្លែហត់តែទឹកអីចឹងទៅថាអីហ្នឹងគោរពតាមព្រះមមតែហ្នឹងហើយចង់បញ្ញត្តិលើព្រះទៅទៀតញាតិញោមចង់អញ្ចឹងហ្នឹងញាតិញោមញោមតោះសំឡុតបានភ្ញាក់ព្រឹតទៅតែអញ្ចឹងជាតាលោកទេហៅអីរហូតបងហៅមិនបងដឹងទៅដល់ណាផងបើខ្លះទៀតកាន់សាសនាពុទ្ធទៅចង់អនុញ្ញាតលើព្រះញាតិញោមតែចង់អនុញ្ញាតលើព្រះអនុញ្ញាតលើព្រះយ៉ាងម៉េចអូយកុំទៅតឹងពេកតោះធូធូខ្លះតោះអនុគ្រោះគ្នាម្ដងតោះញោមត្រាប់លើហ៎បើកុំទៅតាំងពេកធូធូគ្នាម្ដងតោះអានឹងគ្រោះម្ដងតោះព្រោះវិន័យសេះវិន័យក្រៀមផ្លោកទៅរោកឆ្អែតកាពះទេកុំទៅខ្វល់ពេកហ្នឹងហើយចង់ពុទ្ធានុញ្ញាតលើព្រះឃើញញាតិញោមច្រើនណាស់ញាតិញោមរៀបរាប់អស់ទេគ្រាន់តែយើងមិនអាចបន្ថែមអាចបន្ថយបានទេណាញោមណាណាញោមណាតើខ្យល់លិះលិះល្អណាស់ញោមណាយ៉ាងហើយយើងមិនអាចបន្ថែមយើងមិនអាចបន្ថយទៀតទេមានប្រមាណប្រមាណត្រូវប៉ុណ្ណឹងទៅបើព្រះអង្គអនុញ្ញាតអីធ្វើនឹងទៅបើព្រះអង្គបញ្ញត្តិអីកុំធ្វើនឹងអីឮនៅញោមកោករវាងអើយតើក្នុងប្រការទី4ទី4គឺគោរពរតនត្រៃព្រះរតនត្រៃមិញប្រពន្ធពធរប្រសង់ហើយជាប្រត្រៃរត់អីខ្លះប្រត្រៃរត់អត់ដឹងដែរអមមប្រត្រៃរត់ពុទ្ធោសង្ឃដែរនោះណាមួយប្រតនត្រៃមួយប្រត្រៃរត់ដូចគ្នាទេអញ្ចឹងត្រៃសារណៈគមអីខ្លះ
តែញាតិញោមត្រៃសារណាគមអីខ្លះតុតពុតពុតពុតធម៌ប្រសងនឹងនឹងឲ្យទៅទៅនឹងត្រូវអស់ហើយសមាទានព្រះរតនត្រៃនឹងយើងថា3ដងទី1ទី2ទុតិយំពេពុទ្ធិយសរណង្កិច្ចាមិថាគ្រប់3ទៅហើយទៀងតាំងទី3តតិយំពេនឹងទី3ថា3ដងចង់បញ្ជាក់ប្រាប់គេថាខ្ញុំមែនមែនមមមមជាមួយពុទ្ធបរតនៈពុទ្ធរតនៈបឋមរតនៈប្រសង្ឃរតនៈខ្ញុំគោរពមែនព្រះថាម៉េចខ្ញុំធ្វើតាមព្រះអង្គថាម៉េចខ្ញុំយកបានព្រះអង្គទូលមានមកខ្ញុំស្ដាប់តែតលវងប្រាប់ថាបរិស័ទទាំងឡាយជាឧបាសកជាឧបាសិកាកុំជឿនៅមង្គលភ្នាក់ដើរភ្លេចស្ដាប់ឮថាខ្លួនឯងជឿព្រះក្រំតែគេថាហោមកទៀតហើយព្រះផុសផុសទៀតមកទៀតណាញោមណាណាញោមណាស្រុកញោមឯងធ្លាប់ឮព្រះសន្ធិទ្ធទេថ្មែចេះឆ្ងល់ព្រះអង្គចូលនៅពៀនបាត់ទៅចេះតែមកព្រះអង្គសន្ធិទ្ធចេះឆ្ងល់ព្រះអង្គបរិយនៅពៀនបាត់ហើយជាង2000ឆ្នាំហើយនៅសុកសុកឮតម្ដងមកទេព្រះមកសន្ធិទ្ធទៀតហីចុះព្រះនៅស្រុកណាមកទៀតហើយនៅស្ងាត់ស្ងាត់ព្រះមកសន្ធិទ្ធទៀតណឹងហើយគេហៅថាជឿមិនចំព្រះរតនត្រៃគោរពមិនចំព្រះរតនត្រៃគេថាអីជឿនឹងគេថាអីច្បាស់នឹងហើយគេថាអីទៅនឹងទៅយូរយូរទៅលែងស្គាល់ព្រះរតនត្រៃទៅឃើញទេញាតិញោមញោមពុទ្ធបូជាមហាអីមហាអីធម្មបូជាមហាអីហើយធម្មបូជាអូហូមិនអូធម្មបូជាអូហូទៀតអញ្ចឹងធម្មបូជាអូហូធម្មបូជាមហាបញ្ញាចុះសង្ឃបូជាអីទៀតមហាធនង្គឃើញទេបូជាពុទ្ធមានតែចេះពធមានបញ្ញាប្រសង់មានទ្រព្យហើយដល់យើងអត់ដឹងថាតើគោរពព្រះគោរពយ៉ាងម៉េចបូជាព្រះម៉េចទៅបានសម្បូរដៃជះរដៃជះបានតរព្រះសន្ធិទ្ធញាតិញោមតើហើយទៅជឿព្រះសន្ធិទ្ធហើយសន្ធិទ្ធឯណាបើព្រះចូលនៅពៀនបាត់ទៅហើយពាក្យថានៅពៀនអត់មានត្រឡប់ក្រោយនៅពៀនគឺសូន្យឯងឯណាគិតតែរឿងសន្ធិទ្ធអូថ្វាយគុំព្រះសន្ធិទ្ធនឹងដូចថ្វាយគុំលោកបណ្ដំជួយប៉ះលោកគ្រូអើយលោកគ្រូជួយប៉ះលោកគ្រូដឹងម៉េចទេក្បាលជង្គង់ឈឺរហូតដោយបាត់សោះលោកគ្រូចកេះនឹងឈឺលោតលោកគ្រូអត់ផ្អែមដាក់គ្រូព្រះសន្ធិទ្ធតើគេឲ្យទឹកមកយកទឹកហូបកូកូហូបហូបគឺគឺគឺស្អីឡើងឈឺនេះដឹងមិនលោកគ្រូនោះឈឺបាយកុងទៀតហើយអ្នកអត់ហូបក៏តែឈឺដែរបាយកុងក្នុងនោះមែនទេញ៉ាំញ៉ាំមែនមែនហើយញ៉ាំមិនឈឺបាយកុងអត់ណាសអ្នកឈឺមើលមុខហើយមុខអ្នកឈឺមុខនោះមុខលោកទេសហ្នឹងក៏មុខអ្នកឈឺដែរតើឈឺដូចគ្នាដែរអញ្ចឹងបើយើងយល់ល្អជ្រះថ្លាជាមួយបរតនត្រៃដោយមិនក៏ក្រើកណាញោមណាបើជ្រះថ្លាជាមួយបរតនត្រៃទទួលយកនៅសេចក្តីល្អដល់បរិសុទ្ធដែលព្រះអង្គបានប្រកាសសម្ដែងតាំងសម្ដែងធម៌នេះគឺចង់បញ្ជាក់ប្រាប់ថាមិនមែនជាទីតាំងនៃសេចក្តីសាបសូន្យទេជឿធម៌7យ៉ាងនេះអត់សូន្យទេញាតិញោមអត់សាបទេអត់សូន្យទេអត់វិនាសទេតែបើមិនបានយកធម៌7យ៉ាងនេះទៅបប្រតិបត្តិក្នុងចិត្តទេនឹងវិនាសនឹងសាបសូន្យហើយ
ក្នុងប្រការទី5មិនលុះក្នុងអំណាចនៃតណ្ហាប្រការទី6ទីដេកដ៏ស្ងាត់ប្រការទី7ចង់ជួបលោកអ្នកមានសិលប៉ុន្តែមិនសួរទី7ទេຕົកថ្មតើឯងចោះប្រគេនអនុថែទី5និងទី6បន្តទៀតណាអនុថែណាសូមនិមន្តវិសេចនាតាមកាលគួរហើយមើលស្ថានភាពផងយូរពេកហើយសសៀររកន្លែងចប់ផងយើងណាអនុថែណាសូមនិមន្តសូមអនុមោទនាហំទេធរៈបពិតព្រះមហាទេដ៏ចម្រើនសាធវៈអលោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបញាតិញោមណាបានស្ដាប់នៅធរៈដេការបស់ព្រះមហាទេគ្រូហើយព្រះអង្គថាឲ្យមើលផងអង្គសសៀររកន្លែងចប់ព្រោះអីផ្ទះអាត្មាពីរអង្គនៅឆ្ងាយតែញោមនៅក្បែរនេះតែបន្តិចដល់ហើយមែនទេញោមមកតែអាត្មា2ម៉ោងណាស់ដល់អត់ផងហ្នឹងហើយប្រហែល2ម៉ោងកន្លះទៅ3ម៉ោងហ្នឹងមិនដល់ញាតិញោមណាឥឡូវនេះចូលដល់ចំណុចទីប្រហែលទីមែនទី5ហ្នឹងហើយញាតិញោមណាដល់ចំណុចទី5គឺមិនលោះនៅក្នុងអំណាចនៃតណ្ហាចំណុចទី6គឺទីដេកដ៏ស្ងាត់យើងរួមសរុបថាទីដេកទីអង្គុយដ៏ស្ងាត់អញ្ចឹងចំណុចទី5គឺមនុស្សនៅក្នុងអំណាចនៃតណ្ហាកាលណាបើតណ្ហាដែលជាគ្រឿងធ្វើឲ្យយើងតម្រេកត្រេកត្រអាលពេកនោះធ្វើឲ្យយើងភ្លេចនៅសេចក្តីល្អធ្វើឲ្យយើងភ្លេចគុណធ្វើឲ្យយើងភ្លេចមាតាធ្វើឲ្យយើងភ្លេចបដាយធ្វើឲ្យយើងភ្លេចឪពុកក៏ដោយសារតណ្ហានឹងដែរតណ្ហាគឺសេចក្តីតម្រេកត្រេកត្រអាលត្រូវការប្រាថ្នាចង់បានធ្វើឲ្យយើងភ្លេចនៅអ្វីដែលល្អម្ដាយធ្លាប់មានគុណព្រោះតែរឿងទ្រព្យរឿងសម្បត្តិអាចជេរម្ដាយអាចស្ដីឲ្យម្ដាយអាចដឹងចំពោះម្ដាយរបស់ខ្លួនឯងនឹងថាចែកទ្រព្យមិនស្មើគ្នាដែលមានអ្នកដឹងចំពោះម្ដាយខ្លួនឯងទេញោមតែឮអ្នកដឹងអត់ដែលស្ដាប់ពុទ្ធវិទ្យុឮអត់លើមានញាតិញោមព្រោះអីព្រោះថាតណ្ហាវាក្រាស់ពេកភ្លេចគិតថាមានម្ដាយមានឪពុកទើបខ្ញុំនឹងមានរូបមានរាងមានដៃមានជើងមានស្វាមីមានភរិយាមានផ្ទះសពគ្រប់បែបយ៉ាងគឺអាស្រ័យម្ដាយខ្ញុំអាស្រ័យឪពុកខ្ញុំគាត់គឺជាអ្នកផ្ដល់នៅកំណើតគឺជីវិតនៅរូបរាងកាយនឹងមកទើបខ្ញុំបានកើតមកហើយចុះរឿងអីដល់តែពេលកើតមកដោយអាស្រ័យនៅសម្បត្តិអាស្រ័យទ្រព្យយកនៅតណ្ហានឹងឯងគឺជាគ្រឿងលៀបលន់នៅចិត្តធ្វើឲ្យចិត្តនឹងឯងភ្លេចនឹកគិតចំពោះលោកអ្នកដ៏មានគុណភ្លេចនឹកគិតចំពោះម្ដាយភ្លេចនឹកគិតចំពោះឪពុកហ៊ានប្រព្រឹត្តធ្វើនៅអំពើដែលមិនសមគួរជាមួយលោកអ្នកដ៏មានគុណមានស្ដីមានថាមានពលពីអក្រក់រហូតដល់មានឡើងតឡាការប្តឹងផ្ដាល់រឿងម្ដាយឪពុកចែកដីធ្លីមិនស្មើគ្នាចំពោះកូនទាំងអស់នេះមកអំពីអីមកអំពីតណ្ហានឹងឯងគឺជាគ្រឿងញៀនញាមនៅក្នុងចិត្តកាលណាបើយើងប្រាថ្នាចង់បាននៅសេចក្តីមិនសាបសូន្យយើងកុំលោះនៅក្នុងអំណាចនៃតណ្ហាពេក
ចង់បានចង់ចង់បានចេះតែចង់បានមកយកមកកកទុកប៉ិនទៅទីបំផុតការដែលចង់បានយកមកកទុកនោះវាត្រូវបាត់បង់ទៅវិញបាត់បង់គឺអ្នកណាបាត់បង់គឺខ្លួនរបស់យើងនឹងត្រូវបាត់បង់អ្វីដែលយើងចង់បានអ្វីដែលយើងយកមកកទុកយើងដែលបាត់បង់ទៅយើងដែលវិនាសទៅយើងដែលស្លាប់បាត់បង់ជីវិតទៅអត់មានទទួលបានផលប្រយោជន៍អ្វីអំពីរបស់ដែលយើងខំនឹងសោះបានមកបានត្រឹមប៉ុណ្ណេះញាតិញោមយើងខំគឺខំយកទ្រព្យយើងខំយករបស់អ្វីដែលយើងខំនឹងឯងយកមកដើម្បីធ្វើបុណ្យដើម្បីធ្វើទានអនុគ្រោះដល់ម្ដាយដល់ឪពុកដល់ក្រុមញាតិឬក៏កសាងនៅអ្វីផ្សេងផ្សេងដើម្បីជាប្រយោជន៍តែប៉ុណ្ណោះទើបយើងនឹងឯងបានទទួលប៉ះសិនបើគ្រាន់តែយកមកឲ្យទុកយកមករបស់ខ្ញុំយកមកទុកទៀតរបស់ខ្ញុំនេះរបស់ខ្ញុំដីខ្ញុំគោខ្ញុំស្រែខ្ញុំចំការខ្ញុំទីបំផុតយើងនឹងឯងនឹងខ្លាយទៅជាខ្ញុំរបស់ទាំងអស់នៅវិញគេឲ្យឈ្មោះថាតណ្ហាទាសោសត្វលោកទាំងអស់គឺជាតណ្ហាគឺជាខ្ញុំនៃតណ្ហាម្យ៉ាងវិញទៀតណដ្ឋិតណ្ហាសមានតិស្ទឹងទាំងឡាយដែលវែងបំផុតមិនស្មើនឹងស្ទឹងគឺតណ្ហាឡើយមានតណ្ហានឹងឯងគឺជាស្ទឹងមានតណ្ហានឹងឯងគឺជាទាសៈយើងខ្លួនឯងដាក់ខ្លួនដើម្បីធ្វើជាទាសៈនៃតណ្ហាពាក្យមួយបានសម្ដែងញាតិញោមដើមឈើល្អស្រស់ព្រោះត្រួយនឹងស្លឹកពេលផ្លែសន្ធឹកស្លឹកត្រូវជ្រុះអស់ឈើដែលផ្លែច្រើនច្រើនបង់សម្រាប់គេបេះផ្លែអស់នៅសល់តែមែកដំរីមៀតធំសាច់ដុំត្រឡុកស្លាប់ព្រោះតែភ្លុកនាំទុកសង្វេកសត្វខ្លាអង្អាចកាចខ្លាំងអណែកសត្វស្លាប់ព្រោះតែស្បែកល្អឯកគួរគាប់អ្នកក្រស្លាប់ព្រោះអត់ឃ្លានចំណែកអ្នកមានខ្លះស្លាប់ព្រោះទ្រព្យបំណាច់នឹងក្រឲ្យល្អញាតិរាប់បំណាច់មានទ្រព្យឲ្យជាប់សិលទៀតយើងឃើញហើយញាតិញោមដើមឈើដែលល្អស្រស់ព្រោះមានត្រួយដើមឈើល្អស្រស់ព្រោះតែមានស្លឹកប៉ុន្តែកាលណាបើផ្លែច្រើនកាលណាពេលនោះត្រួយហើយនឹងស្លឹកគឺត្រូវតែវិនិច្ឆ័យដោយសារអីដោយសារមានផ្លែច្រើនគេមកបេះផ្លែធ្វើឲ្យបាត់បង់ទាំងត្រួយធ្វើឲ្យជ្រុះទាំងស្លឹកពេលខ្លះធ្វើឲ្យជ្រុះទាំងមែកទៅទៀតយ៉ាងណាមិញជីវិតរបស់យើងកាលបើមានស្លឹកពោលគឺសេចក្តីល្អមានត្រួយពោលគឺគំនិតនៃការគិតល្អស្រាប់តែតណ្ហាមួយដែលជាគ្រឿងជុលមកទុំនៅក្នុងសន្តានចិត្តរបស់យើងធ្វើឲ្យចិត្តរបស់យើងនឹងឯងបាត់បង់សម្រស់អស់ដោយសារអីដោយសារតណ្ហានឹងឯងមកញោមញីត្រួយដោយសារអីដោយសារតណ្ហានឹងឯងមកញោមញីនៅស្លឹកនោះឲ្យជ្រុះចោះបាត់យ៉ាងណាមិញយើងមានទ្រព្យបើកាលណាយើងក្រទេឲ្យយើងខ្លួនយើងនឹងល្អល្អដើម្បីឲ្យញាតិអ្នកដតីអ្នកភូមិផងរបងជាមួយគេរាប់គេគោរពគេស្រឡាញ់ចំពោះយើងប៉ុន្តែបើយើងមានទ្រព្យយើងមានសម្បត្តិហើយកុំភ្លេចមានសិលកុំភ្លេចមានទានដើម្បីជាទ្រព្យជាប់តាមខ្លួនយើងទៅសម្បត្តិអរិយសម្បត្តិលោកីប្របីគួគាប់រីអេអរិយទ្រព្យរកអ្វីដូចគ្មានជន់ណាបានហើយស្បាយຕົកស្រេកឃ្លានគួកុំបំពេញដែលគ្មានមេត្តាយើងយល់ហើយញាតិញោមសម្បត្តិលោកីមិនមែនចោតថាសម្បត្តិនឹងឯងនាំឲ្យយើងຕົកទេគឺសម្បត្តិនឹងឯងពេលខ្លះនាំឲ្យយើងដល់នៅសេចក្តីຕົកដល់នៅសេចក្តីលំបាកមកអំពីយើងនឹងឯងរវល់តែជាប់តែតណ្ហាមិនបាន
គិតដើម្បីធ្វើបន់ដើម្បីមិនបានគិតដើម្បីធ្វើនៅសេចក្តីល្អប៉ុន្តែសម្បត្តិពេលណាដែលមានន័យមកអំពីម្ចាស់សម្បត្តិនឹងឯងចេះលៃសម្បត្តិលោកីដើម្បីឲ្យខ្លាយទៅជាអរិយទ្រព្យមានសធាធនាំងមានសីលធនាំងមានហិរិធនាំងមានអត្តបៈធនាំងមានចាកៈធនាំងមានសតៈធនាំងមានបញ្ញាធនាំងទ្របទី1គឺសធាទ្របទី2គឺសិលទ្របទី3គឺការខ្មាស់បាបទ្របទី4គឺការខ្លាចបាបទ្របទី5គឺការបរិច្ចាគទានទ្របទី6គឺការស្ដាប់ប្រធម៌និងទ្របទី7ការចម្រើននៅបញ្ញាដើម្បីឲ្យកើតឡើងក្នុងសន្តានចិត្តអញ្ចឹងអ្វីដែលកើតឡើងបានគឺកើតមកអំពីមានទ្រពយកទ្រពនឹងឯងដើម្បីកសាងនៅអរិយទ្រពដែលជាទ្រពជាប់តាមខ្លួនរបស់យើងទៅបុគ្គលអ្នកដែលមិនលួននៅក្នុងអំណាចនិតនហាបុគ្គលនោះឯងរមែងមានទីពឹងទីពឹងគឺអីទីពឹងគឺបនបុគ្គលនោះឯងរមែងមានទីពឹងទីពឹងគឺអីគឺសិលបុគ្គលនោះឯងរមែងមានទីពឹងទីពឹងគឺអីគឺសទ្ធាទីពឹងទៀតមានការបរិច្ចាគដល់ទានជាតាមដើម្បីជាប្រយោជន៍សម្រាប់ខ្លួនដើម្បីជាប្រយោជន៍សម្រាប់បុគ្គលដទៃអញ្ចឹងចំណុចថាការដែលបាននៅអបរិហាណធម៌ធម៌ដែលជាប្រធាននៃសេចក្តីមិនសាបសូន្យគឺយើងមិនលួននៅក្នុងអំណាចនិតន្តហាចំណុចទី5ញាតិញោមណោះមែនអត់ចំណុចទី5គឺមិនលួននៅក្នុងអំណាចនិតន្តហាចំណុចទី6ទីដេកទីអង្គុយដ៏ស្ងាត់ពេលចិត្តរបស់យើងលួនដល់ក្នុងសេចក្តីល្អប៉ុន្តែយើងទៅច្របូកច្របល់ជាមួយអ្នកធ្វើបាបអ្នកប្រព្រឹត្តធ្វើនៅអំពើអាក្រក់ពេលខ្លះឲ្យចិត្តរបស់យើងបែរត្រង់អំពីការប្រព្រឹត្តនៅអំពើល្អឬគេនិយាយអំពីអំពើអាក្រក់សប្បាយរីករាយគួរចង់ប្រព្រឹត្តបែរចិត្តអំពីការប្រព្រឹត្តធ្វើនៅអំពើល្អមកប្រព្រឹត្តធ្វើនៅអំពើអាក្រក់មួយទៀតយើងគឺជាអ្នកមានសិលទៅវត្តសមាទានសិលមកអំពីវត្តដើម្បីរក្សានៅអង្គនៃសិក្ខាបទដើម្បីរក្សានៅសិលនឹងឯងឲ្យបានបរិបូរឲ្យបានខ្ជាប់ជួនប៉ុន្តែពេលដែលយើងមកដល់ផ្ទះយើងទៅរួមសមាគមជាមួយបុត្រជាមួយស្វាមីពេលខ្លះយើងឃើញនៅទោសកំហុសរបស់គេធម្មតាមនុស្សជាបុត្រជនរមែងមានទោសកំហុសមានការប្រព្រឹត្តឆ្គាំឆ្គងគឺជារឿងធម្មតាប៉ុន្តែរឿងខ្លួនយើងកាលណាបើយើងសុំសិលអំពីវត្តថាដើម្បីអត់រងាប់នៅសេចក្តីឬក៏ដើម្បីលះបង់នៅអំពើបាបដើម្បីរងាប់នៅអំពើបាបទាំងឡាយទៅតាមសិក្ខាបទទាំងឡាយដែលខ្លួនបានសមាទានប៉ុន្តែពេលដែលយើងចូលទៅរួមសមាគមទីដែលប្រជុំជនជាមួយបុត្រជាមួយស្វាមីជាមួយក្រុមញាតិពេលខ្លះធ្វើឲ្យយើងប៉ះពៀនៅអារម្មណ៍ដែលមិនជាទីពេញចិត្តធ្វើឲ្យយើងប៉ះពៀនៅអារម្មណ៍ដែលមិនសប្បាយធ្វើពេលធ្វើឲ្យពេលនោះយើងត្រូវជ្រុះសិលបាត់ដោយសារអីដោយសារកូនយើងត្រូវជ្រុះសិលបាត់ដោយសារអីដោយសារក្រុមញាតិយើងជ្រុះសិលបាត់ដោយសារអីដោយសារស្វាមីដល់ឲ្យយើងទៅឃើញទៅចិត្តពេកត្រាំបានទម្លាក់សិលចោលសិនលេងម្នាក់នេះម្ដងមែនទេញោមអ្ហពេលខ្លះអញ្ចឹងញាតិញោមតើលោកកូនគេធ្វើទាស់ចិត្តពេកឯងទៅពិវត្តសមាទានអបោសុទ្ធសិលអស់កម្លាំងអត់បាយល្ងាចអស់កម្លាំងទៅដល់លើកូនគេជេរប្រតិចកូនចៅគេមានរឿងក្នុងក្រុមគ្រួសារគេឯងនេះកំពុងតែអស់កម្លាំងផងហាវហត់ផងទ្រាំមិនបានទម្លាក់សិលចោលប្រតិចកូនក៏មានហ្នឹងព្រោះអី
ព្រោះយើងមិនបានយកខ្លួនយើងទៅក្នុងទីដ៏ស្ងាត់មិនមែនថាមិនឲ្យយើងទៅនៅជាមួយកូនមិនមែនថាមិនឲ្យយើងទៅនៅជាមួយប្តីស្វាមីភរិយានោះទេទៅក៏ទៅចុះប៉ុន្តែធ្វើម៉េចធ្វើខ្លួនយើងនៅក្នុងទីស្ងាត់គេមានរឿងយើងកុំយករឿងហ្នឹងមកដាក់ខ្លួនគេមានបញ្ហាអីយើងកុំយកបញ្ហាហ្នឹងមកដាក់ខ្លួនយើងសំខាន់បើយើងអត់យកបញ្ហាមកដាក់ខ្លួនយើងគឺយើងនឹងឯងគ្មានបញ្ហាទេបើសិនជាយើងយកបញ្ហាមកដាក់ខ្លួនគឺយើងនឹងឯងនឹងមានបញ្ហាមែនទេញោមវារឿងទាំងអស់លើលោកបើគេជេរយើងយើងមិនខឹងយើងមិនយកពាក្យគេជេរមកដាក់ខ្លួនយើងវាមានតែរឿងអីកើតទុកទោមកនោះក្នុងចិត្តមែនទេញោមណោះណោះណាស់ហ្នឹងហើយញាតិញោមណាអញ្ចឹងចំណុចទី6គឺនៅក្នុងទីស្ងាត់ដើម្បីបានកែចម្រើនសិលក្តីដើម្បីបានចម្រើននៅសេចក្តីល្អក្តីគឺយើងនៅក្នុងទីស្ងាត់ត្រង់យើងមិនព្រមទទួលយកពាក្យតេះឌីលយើងមិនទទួលយកនៅពាក្យនិន្ទាយើងមិនទទួលយកនៅអ្វីផ្សេងផ្សេងដែលមិនមែនជាកុសលធម៌យើងមិនយកមកដាក់ក្នុងខ្លួននោះក៏លោកឲ្យឈ្មោះថាជាបុគ្គលនៅក្នុងទីដ៏ស្ងាត់មួយដែរអញ្ចឹងខ្ញុំប្រកាសណាមិនបានវែកញែកឲ្យឆ្ងាយឡើយសេចក្តីអីទៀតទេព្រោះមហាទេគ្រូព្រះអង្គថាមើលពេលផងខ្ញុំណោះឥឡូវមើលពេលហើយប៉ុណ្ណឹងបានហើយញាតិញោមណាសូមប្រគេនព្រះមហាទេគ្រូព្រះអង្គនិមន្តជ្រាបនិងប្រគេនចែកជូនដល់ប្រគុនចាស់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដើម្បីអនុវត្តនីយកនៅចំណែកនៃបុណ្យកុសលទាំងអស់គ្នាអនុវត្តនីសាធុសាធុសាធុអនុថែដែលមានអាយុផលសាធវោពុទ្ធបរិស័ទញាតិញោមប្រុសស្រីគ្រប់រូបក្នុងបរិហានធម៌គឺមានទាំងអស់7ប្រការក្នុងពធទាំងឡាយ7យើងស្ដាប់ក្នុងចំណុចមួយមួយអនុថែទេម្ដងមហាថែថាម្ដងទៀតអនុថែលើកឡើងហើយមហាថែបញ្ជាក់ថែទៀតមិនដឹងថាញោមស្ដាប់យល់មិនយល់ថ្មមិនទៅដឹងអីណាញោមណោះណាស់ញោមតតលណោះស្មាមិនទៅដឹងអីតែសំខាន់ត្រង់ដែលថាធម៌របស់បរិហានធម៌នេះឯងគឺមាន7ចំណុចទី5បិញមិញគឺថាមិនលុះក្នុងអំណាចនៃតណ្ហាតណ្ហកយោសព្ទទុក្ខញ្ញិនីតិតែឈ្នះនៅតណ្ហាគឺឈ្នះនៅទុក្ខទាំងពួងផ្លាប់លឺទេញាតិញោមញោមអើយញោមឯងធ្លាប់ឮអត់ឈ្នះនៅតណ្ហាគឺឈ្នះនៅទុក្ខទាំងពួងណដ្ឋេតណ្ហាសមាណតិគ្មានស្ទឹងអីវែងដូចស្ទឹងតណ្ហាទេញាតិញោមញោមមិនទៅឮថាចប់ចង់លែងកណាមិនទាន់ចប់ទេម្នាក់ឯងតណ្ហាបែបមួយម៉ោងអីទៀតនោះសុខចិត្តនោះក្អកខេះខេះក៏ទេបានណាញាតិញោមអូបានអញ្ចឹងកណាញាប់តើយូតណ្ហានឹងវែងដូចជាស្ទឹងអញ្ចឹងវែងណាស់រកទីបញ្ចប់គ្មានក៏ប៉ុន្តែសេចក្តីទុក្ខរបស់យើងក៏មានអញ្ចឹងដែរញាតិញោមគ្រប់គ្រប់ជាតិតែយើងគួរគាត់បីនឹងវិភាគខ្លួនឯងព្រះដ៏មានវិភាគព្រះអង្គទ្រង់ត្រាស់សម្ដែងថាអត្តាណញ្ជេបិយ៉ាងចេញាតរៈខៃយៈណាំងសុរៈខិតាំងតិណាំងអញ្ញតរង្យាមੰបដិច្ចកេយៈបណ្ឌិតោបើបណ្ឌិត
និយាយរឿងបណ្ឌិតបើបណ្ឌិតដឹងតែខ្លួនជាទីស្រឡាញ់ហើយគប្បីរក្សាខ្លួននោះឲ្យល្អគប្បីស្ងួនក្រងនៅខ្លួននោះក្នុងវ័យទាំង3វ័យណាមួយញោមញោមឯងយល់អត់ហ្នឹងបានខ្វាយតែញោមឯងយល់ទេមិនចេះសួរទេបើបណ្ឌិតក្នុងគាថាហ្នឹងណាញោមបើបណ្ឌិតដឹងថាខ្លួនឯងជាទីស្រឡាញ់គប្បីរក្សាខ្លួនឯងនោះឲ្យបានល្អឃើញទេញោមឥឡូវសួរញោមដល់ឆោតញោមស្រឡាញ់ខ្លួនអត់ស្រឡាញ់ម៉ែនេះស្រឡាញ់ទេស្រឡាញ់ទេខ្មែរឧទាហរណ៍នៅលើលោកនេះអីគេខ្លៃជាងគេតថខ្មែរមិនជឿតែនិយាយតាមត្រង់ធေါ်ខ្លៃមែនអ្ហ៎ខ្លៃមែនអ្ហ៎ជឿឧទាហរណ៍ពងស្ដាប់ធေါ်ចឹងឯងត្រាគេមកប្រាប់យាយចៅយាយឯងឡានបុកនៅខ្នល់ឧទាហរណ៍ចឹងគេថាម៉េចអូលោកទេចាំទេយល់តែមើលចៅមិនតែលោកនឹងអ៊ូកណែទេណាស់ឧទាហរណ៍ណាស់ញាតិញោមណាស់ណាស់ញោមណាស់ណាស់ប៉ុន្តែនៅលើលោកនេះគេថាថ្លៃជាងគេមានតែលុយមានតែមាសប្រាក់ទេមនុស្សប្រាំងរកស៊ីសពថ្ងៃដោយសារតែលុយនឹងតែញាតិញោមមែនអត់ថ្លៃណាស់ញាតិញោមប៉ុន្តែបើញោមមានលុយរាប់ម៉ឺនដុល្លារចោលមកប្លន់ញោមគេចាប់ញោមចងជាប់រសកឡោស្គាល់រសកឡោហ្នឹងហើយគេយកកំភ្លើងខ្ជុំយើងឥឡូវលុយឲ្យមកប្រហែល10000ដុល្លារឲ្យមកខ្ញុំបើមិនឲ្យខ្ញុំបាញ់សម្លាប់ចោលបើអ្នកឯងឲ្យខ្ញុំខ្ញុំឲ្យជីវិតរស់ឥឡូវញោមសោកចិត្តឲ្យគេយកលុយឬសោកចិត្តងាប់ខ្លួនឯងសោកចិត្តយកលុយចាស់ទីច្រើនណាស់រាប់ម៉ឺនដុល្លារមិនដឹងប្រមាណទេច្រើនណាស់លុយរកបានជីវិតរកបានទេចឹងត្រឡប់មកវិញអត្តាណញ្ជេប្រយ៉ាងជាញាណាញាញោមខ្លួនឯងនឹងគឺជាទីស្រឡាញ់យ៉ាងក្រៃលែងបើដឹងតែខ្លួនឯងជាទីស្រឡាញ់ហើយនោះគាត់បីរសាខ្លួនឥឡូវយើងស្រឡាញ់ជាងលុយរាប់ម៉ឺនដុល្លារមិញអ្នកសួរមិញហ្នឹងគឺអញ្ចឹងបើស្រឡាញ់ណាញាតិញោមចាំបើស្រឡាញ់ខ្លួនម្លឹងម្លឹងគួរណាស់ធ្វើឲ្យខ្លួនទៅនរកទៀតទេទៅនរកទៀតទេទៅប្រែទៀតទេទៅដេរឆានទៀតទេចិត្តតឋានសួគ៌ដែរអញ្ចឹងទៅទេវលោកដែរអញ្ចឹងទៅទេវលោកម្ដងចុះណាញោមណាខ្ញុំកណាលែងចាញ់បោកហើយកាលមុនបានខ្ញុំកណាចាញ់បោកថាខ្លួនខ្ញុំកណាវាអត់ល្អឥឡូវបានដឹងថាខ្ញុំកណាស្រឡាញ់ខ្លួនហើយបើខ្ញុំកណាស្រឡាញ់ខ្លួនខ្ញុំលែងទៅធ្វើបាបទៀតហើយមែនទេញាតិញោមពេលណាដែលយើងស្រឡាញ់ខ្លួនក្នុងន័យគាថានឹងចង់បញ្ជាក់ថាសូមរក្សាខ្លួននៅក្នុងវ័យទាំង3វ័យណាមួយវ័យអី3ញាតិញោមណើសូមឆ្លើយបាទវ័យអីបឋមអវ័យមិនគេហៅបឋមទេបឋមអវ័យបឋមអវ័យ1មកឆាំអវ័យ1បឋមអវ័យ1ញោមល្អណាស់ណាសូមជូនមលៀនបន្ទុកណាឆ្លើយត្រូវណាញាតិញោមតែចេះញាតិញោមក្រៅពីនឹងអត់ថាមិញគេទេអ
ta thả mấy tháng thì con ấy thì là chọc chọc chương nhau ngóm nó mà xong tôi nói nhóm nó lên cho đoàn tình và phần tay bà sân chia chồng ở nhiệt nhóm tệ ở đó không khó toàn là xua nhiệt nhóm chẳng ai nói nhóm nó tình chẳng ta ở tê nọt bằng nó giữ lụ bạch bột mà thua bánh tê nó sọc sọc mà nó nhiệt nhóm mong cũng bay cũng buôn giúp bản tê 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 toàn ngày mới liêng lẹ tọ tọ vì lơ mọc bay phọc bay cho đoàn à đã cả ai coi sạp lộp tê tầm coi sạp lộp tê sạp tê mai chết tê đó cả năng đâu xa mà nế nhận nhóm sạp tê mơ dê dê ngốc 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 thật mà đó sao xài tầm mọc bay phọc tê chứ mơ ta miền này ná bàn phải chết mà mọc mọc mến pháo bay phọc tê bay tê hay stúc kê à ná rồi nhanh mình à ná rồi nhanh tăng phết quả trọng ở mọi khả kế nó nghe nhộn tăng vì năng mau lên tê xua là hô ta chụp tê cả môn tê mưng vào nó nghe nhộn và chọn mấy con mấy ta tê hò chọc á cả môn tê chắc bằng đợt tăng vì năng xa mà nên mau đọc bạc vì sao mà hằng chẳng chụp á tỏ xua nhiệt nhộn bằng chân bằng bằng xua và hạo đấy gọi nhẹ nè hả lời dân kinh mà vây chẳng bấy bạc thâm mà vây vây nó không mê mê nó nghe nhộn mày chăm mà vây vây cả đá mê nó bạch châm mà vây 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 chết mẹ nè vây chết đây vây chết đây chết ngọt lắm á đó vây nắng vây tặng bay nắng dương cua rẻ xa vây bảo dương tặng bay nắng ơi là ở lớp ma tạm nhiệt nhôm bánh mính từ kia tha bò sầm đáy thà bà sân chỉ dương chia bằng đất đăng đặc luôn này chỉ ti sờ lánh cua rẻ xa luôn này ơi là ở lớp rẻ xa luôn này ơi là thật nó không vây bảy bạch châm mà vây mày chăm mà vây, bay chăm mà vây, vây bay nè. Ba sờ lạnh hai xong cùng dọc vây đang tự thưa ba ấy lư nẻo nhẹ nhom. Chăng ơi lúc không mình lúc không ẩm nay nay tan hả quạt bay rẽ xa luôn anh ơi là mình chăng lúc nó không ẩm nay tan hả quạt bay rẽ xa luôn anh hơi prăng chia diêm giang na cả đói đầm bay hai ơi hấp nơi sầm mật này tục đèn phù lư nẻo hãy bảo sân chia mình prang chia diêm hai lời phật sầm mật này tục đàng buồn đàng tê sầm mật thông mắt nhé nhận nhầm sầm mật đàng buồn thông mắt hai mình rui tê cứ sầm mật cam sầm mật phúc sầm mật mê chai tật thệ nâng sầm mật ạ vị chia thông nè hai mình đang ngày nay chọc tê chẳng dương cua đẹp xa vây và dương chàng bày nê ôi là ô vây ná cả xong mà miên thô cực nê nè nhầm tổ tố nế rẽ xa nhận nhầm rẽ xa vây dương tầng ọc nê nâng mình lúc nào hôm nay tân ha tìm ra môi mình để ngạt nhiệt nhau mấy để có ngạt côi có ngạt đau có ngạt bạn ấy ta để chữa sọc trong đấy nâng tròn chẳng để chữa sọc sọc ấy càng na ó kể lại ó tân ha mình lúc nào hôm nay đây tân ha tẹt toang hàng đau máu dương mình để sọc nhiệt nhau nữa bây giờ đây giờ bọc quần men bây giờ mà sam phô chữa đau bọn nơi chữa sọc tụ bay bóng mình miên cả lấy xăng đỏ cha đôi ca bóng là chia sẻ đạch cả đói ca bóng là chia sạch miên cả tên xạ dạ ná miên cả lá bè bẩn tốm tai bê bóng chênh được bố ngay ca bóng ca xong thì đây nó lơi cầm ra chơ sạc chơ ngay ca bóng xăng bỏ bạ xăng bần tay bó đẩn ní mình men bỏ bạ tê nơi chia sọc bỏ bạ tật thà cốt nẹ đen xăng sửa đê sửa miên bù miên cả tên xa dân nè miên cả la bè bần tùm miên ấy nó tại bần đầu chỉ môi nâng kể lê nơi chỉ môi nâng toàn ha nơi chỉ môi nâng có ba tiên nè nụ mặt mô thạc nâu đê chỉ sọc tê nhỏ mới rồi ngày nó xoà đê sọc à
ចាំអសុកតាមុនសម្រានគិតអីខ្លះស្អែកស្លោអីទេបែពីគិតទៅកូនឯងឲ្យមួយនឹងដឹងថារស់ស៊ីមានអត់ទេហ៊ឹមកូននៅឯនោះដឹងសុកអត់ទេហ៊ឹមគេទៅពាក់លុយអង្កលបានសងទេបែហ៊ឹមគិតថាហឺចុះអហឺឡើងដាក់ខ្នងម៉ោង10យប់មកលក់ម៉ោង2ម្ដងមានថ្ងៃខ្លះគិតសម្រានអត់លក់ដោយសារអញ្ចឹងញាតិខ្ញុំជឿអត់ថ្ងៃខ្លះគិតអត់អត់សម្រានមិននោះដោយសាររឿងគិតច្រើនហើយបើអ្នកអត់សូវគិតច្រើនដាក់ភ្លឹកដឹងថាភ្លឹងភ្លឹងនោះម៉ោង6ព្រឹកអាត្មាគេថាវ័យប៉ុណ្ណាអាត្មាហ្នឹងសឹងលក់ឆាប់លក់ញាតិខ្ញុំលក់មែនណាញាតិខ្ញុំតែចង់សឹងដាក់លើក្រែគឺភ្លឹងឥឡូវអត់មានចាំម៉ៃយូរអត់មាននៅគិតតិចកូនព្រឹកអត់លុយទៅរៀនទៅវិញទីដឹងស្រែឯងដឹងទៅជួហើយនោះអត់មានគិតអញ្ចឹងទេដាក់ភ្លឹកដឹងថាភ្លឹងណាញាតិខ្ញុំយើងរាល់ថ្ងៃដេកអត់សុខអត់សាអញ្ចឹងតែតែបើដោយព្រះអរិយបុគ្គលដាក់ទៅគឺសុខណាស់ញាតិខ្ញុំខ្ញុំសុខណាស់ខ្ញុំព្រះមហាកបិណ្ឌរិកកាលនោះលោកបានចូលមកសាងព្រោះអាកកបិណ្ឌទេចូលមកហើយលោកបោលពីអញ្ចឹងសុខណាស់ណោសុខអ្វីម្លេះទេណោសុខមែនទេសម្រាប់អរហន្តណោលោកបោលអញ្ចឹងសុខណាស់ណោសុខអ្វីម្លេះណោហើយពីខុសដែលលឺពាក្យហ្នឹងតើអូតើបែបលោកស្ដាយរីកសម្បត្តិលោកហ្នឹងមកបួសមានព្រះមានរីកសម្បត្តិមានអាមាត្យមាននិមន្តមុខមន្ត្រីអីតើបែបស្ដាយរីកសម្បត្តិលោកយករឿងហ្នឹងទៅទូលព្រះព្រះអង្គហៅកបិណ្ឌភេហ្នឹងមកមនីកបិណ្ឌភេណៃពោអញ្ចឹងមែនណាបើពិតព្រះអង្គពោអញ្ចឹងមែនណៃនៅស្ដាយរីកសម្បត្តិមែនណាអត់ទេព្រះអង្គខ្ញុំព្រះអង្គពោនេះគឺសុខណាស់សុខនៅក្នុងសម្បត្តិលោកកតរៈនេះខ្លាំងជាងលោកក្នុងសម្បត្តិលោកយៈទៅទៀតហើយនេះនេះយើងចឹងយើងនៅទីស្កាត់ហ្នឹងគឺប្រះចាក់នៅកិលេសនិងតណ្ហាណាញោមណាទីបញ្ចប់ញោមទី7ញោមអើយទី7ហើយញញឹមតិចតើណាទី7ចង់ជួបចង់ឃើញអ្នកមានសិលនរណាអ្នកចង់ជួបអ្នកមានសិលនរណាអ្នកចង់ឃើញអ្នកមានសិលអ្នកនោះឯងគឺជាអ្នកដែលស្ថិតនៅក្នុងទីកន្លែងដែលមិនស័ក្តិសមទេអ្នកមានសិលគួរចង់ឃើញណាស់ញាតិញោមគួរចង់ជួបជួបហើយនាំសេចក្តីសុខមកឲ្យទៀតអ្នកអត់សិលទេដែលជួបហើយមិននាំសុខមកឲ្យនោះជួបអ្នកមានសិលគេសួរអ៊ំអញ្ជើញតើណាអ៊ំតើសុំសិលចុះបងអូនឯងតើណាខ្ញុំតើរស់ស៊ីឧទាហរណ៍ណាញាតិញោមចុះគេសុំសិលហ្នឹងបានអីខ្លះអ៊ំសិលសុំអត់បានអីទេក្មួយប៉ុន្តែបានសេចក្តីល្អសម្រាប់ខ្លួនឯងបានសេចក្តីសុខសម្រាប់ខ្លួនឯងចុះបើក្រំតែសុខមើលមិនឃើញចឹងក៏ប្រឹងឯងក៏ប្រឹងម្លេះអ៊ំឧទាហរណ៍គេថាអញ្ចឹងណាញោមអើយឧទាហរណ៍គេថាអញ្ចឹងចុះបើសុខអត់ឃើញផងក៏ប្រឹងឯងក៏ប្រឹងយ៉ាងនេះយើងត្រូវឆ្លើយប្រាប់គេវិញថាសុខនេះមើលមិនឃើញមែនប៉ុន្តែមនុស្សអត់សិលមនុស្សអត់សន្តិភាពជាមួយគ្នាទេមនុស្សណាអត់កាន់សិលមនុស្សណាអត់ទទួលយកសិលមនុស្សនោះអត់នៅសុខជាមួយគ្នាទេមនុស្សអត់បានាតិបាតមនុស្សចេះកាប់ចាក់គ្នាមនុស្សអត់អត្តនីទានាមនុស្សចេះធ្វើចោលលួចឆក់ប្លន់មនុស្សអត់កាមេមនុស្សនោះចេះចាប់ចម្រិតប្តីប្រពន្ធលួចឆក់គ្នាទៅវិញទៅមកមនុស្សអត់មុសាចេះភូតភរមនុស្សអត់មានសូដាមនុស្សដែលមានសូដាមនុស្សដែលមានមុសាមនុស្សដែលមាននៅសិលទាំង5នឹងឯងគឺមនុស្សនោះឯងចេះប្រព្រឹត្តអំពើអាក្រក់ផ្សេងៗបើអ្នកណាមានសិលអ្នកណាអ្នកនោះ
រមែងញ៉ាំងសេចក្តីសុខឲ្យដល់អ្នកដតីឃើញទេញាតិញោមញោមឯងយល់អត់ញោមអ្នកសុំសិលគឺអញ្ចឹងមិនមែនទៅសុំសិលគ្រាន់តែបង្អួតលោកណែកណាមកដល់មុនគេណែដេកគុណឲ្យសិលមកបញ្ញាបន្តិចមែនអញ្ចឹងទេមែនកណា8ណែដេកគុណ8តាំងបាយ79មកណែដេកគុណមែនដើម្បីចង់ទៅអួតគេអញ្ចឹងទេអ្នកសុំសិលនោះញាតិញោមឮនៅលើនៅញោមកោករវាងអ្នកសុំសិលមានច្រើនអាត្មាលើកឡើងរឿងដល់បន្តិចក្រហមចិត្តភ្លឺលើមាត់សុំសិលតែមាត់រអិលក្រោកពីដំណេកយប់មិញយសពភ្លេចចាក់កតុយលេខអាឡៃតដេកតុយលេខចេញសែហ្នឹងអ្នកសុំសិលមួយបែបឃើញទេញាតិញោមក្រហមចិត្តភ្លឺលើមាត់សុំសិលតែមាត់រអិលអ្នកខលកុំក្បែរត្រីឡើងច្រើនណាស់នៅតាមភ្លឺស្រែខ្ញុំមិនហ៊ានក្បែរគ្រាន់តែប្រើគេឃើញមួយបែបទៀតទេក្រហមចិត្តភ្លឺលឺមាត់សំសល់តែបរអិលតាមទៀមកាហ្វេពេលពេញមួយថ្ងៃនេះនិយាយតែដើមគេគ្មានពេលដំណេករៀនទេធរអាថ្ងៃសិលពីម្សិលឃើញចេញវិវត្តអូនថានឿយហត់តែមាត់ធំស្រែដូច្នេះគូស្លុតសយត់ដណ្ដាពែអង្គតទេវតាទៅធ្វើអវជ័យនិងអ្នកសំសល់ទេតាញាតិញោមញោមតែយើងមិនមែនសំសល់ចឹងដែរអត់ទេយើងនេះនោះតាមមើលមុខសិនអ្នកសំប្រកាសផងស្រឡាញ់សិលអត់ស្រឡាញ់សិលអត់ស្រឡាញ់តន្មានធ្វើដៃមកចុះនាងស្រឡាញ់សិលធំហើយញោមណាសុំឲ្យញោមស្រឡាញ់សិលមានសិលទាំងអស់គ្នាដោយហើយទៅយ៉ាងអន់ណាស់ត្រឹមសិល5រឹតតែល្អប្រសើរណាញោមកុំឲ្យអត់សោះត្រឹមតែសិល5គឺល្អបំផុតហើយមានសទ្ធាទៅសិល8មានសទ្ធាទៅសិល10ទៀតតែកុំរស់នៅដោយអំពើអត់សិលឲ្យសោះកាលណាអត់សិលជួបការកាប់ចាក់ជួបចោលជួបការលួចឆក់ប្លន់ជួបការភូតភរជួបការប្រមាថមើងងាយដតេះតែបើមានសិលស្រុកយើងក៏មានស្រុកគេក៏មានស្រុកណាក៏មានមិនភ័យរឿងមកបាត់ស្បែកជើងត្រឡប់ទៅវិញទេមែនទេញាតិញោមដោយសារយើងអត់សិលហ្នឹងហើយបានមកជាភ័យរឿងបាត់ស្បែកជើងហ្នឹងណាញោមមកជាភ័យរឿងខ្លាចបាត់ម៉ូតូបាត់កង់អីហ្នឹងដោយសារអញ្ចឹងអញ្ចឹងអ្នកដែលចង់ជួបអ្នកមានសិលគឺជាអ្នកដែលមានអបរិហានធម៌សរុបសេចក្តីអបរិហានធម៌មានប្រមាណញោមមាន5 7ចង់7ហើយ7មួយណាច្រើនជាងមិនក៏ប្រហែលគ្នា1 7វាអាចពកណាញោមតើ1 7វាត្រូវស្តង់ដារជាងណាញោមណាទី1គឺការប្រជុំគ្នារឿយៗដើម្បីស្វែងរកប្រយោជន៍ទី2ព្រមព្រៀងគ្នាចំពោះសភានិងកិច្ចការទី3មិនបន្ថែមមិនបន្ថយនៅពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិទី4គោរពរតនត្រ័យលុះគ្រាខ្សែខ្សៃទី5មិនលុះក្នុងអំណាចនៃតណ្ហាទី6គឺជាអ្នកដេកដោយស្ងាត់អង្គុយក៏ស្ងាត់ដើរក៏ស្ងាត់ជាអ្នកអស់នៅតណ្ហាទាំងពួងនិងទី7ចង់ឃើញចង់ជួបលោកអ្នកដ៏មានសិលបុគ្គលណាមួយត្រត្រង់ទទួលយកនៅធរអបរិហានធរទាំង7យ៉ាងនេះហើយបុគ្គលនោះរមែងមិនសាបសូន្យឡើយសូមអនុមោទនាការសម្ដែងធម៌ចប់ហើយញោមណាសូមអធិស្ឋានអភ័យទោសកំហុសខុសឆ្គងទាំងប្រការណាមួយដែលខ្ញុំកណ្ដាស្មារតីបានសម្ដែងហើយសូមគុំចាស់ញាតិញោមទាំងអស់អភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណ្ដាស្មារតីទាំងពីរព្រះអង្គនេះផងមុននឹងចប់ធម៌សូមប្រគេនបុណ្យលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមទាំងអស់គ្នាសូមបានបុណ្យបានកុសលបានបញ្ញារួចចាក់ទុកដល់ព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យ
អនុមោទនាមគ្គផលអនុមោទនីហេយ៉ាងសង្ឃិពេអ្នកសម្បត្តាពុទ្ធទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវាំងរុនពមមាសចេះចាំងរស្មីមកលើផែនដីនាព្រឹកព្រលឹមបញ្ចេញរូបឆោមយាត្រាសន្សឹមទៅទឹះបច្ចឹមជារឿងធម្មតារីអស់មនុស្សសត្វកើតក្នុងលោកីតែងជាចំណីនៃក្តីមរណាក្មេងចាស់ឈឺស្លាប់គ្មានអ្វីតវ៉ានេះឯងសង្ខារកើតហើយវិនិច្ឆ័យឆ្នាំចាស់ផ្លាស់ទៅឆ្នាំថ្មីមកដល់ចិត្តខ្វះកុសលខ្វល់ហើយរោគាសអាយុត្រូវអស់គ្មានអ្វីយកឈ្នះស្លាប់គ្រប់តែផ្ទះរាល់ថ្ងៃខែឆ្នាំចូលដល់ឆ្នាំថ្មីភ្លេចថាវ័យចាស់គិតអ្វីផ្ដេសផ្ដាស់ភ្លេចពាក្យព្រះផ្ដាំដើរហើរលេងល្បែងស្រីញីស្រាឆ្នាំបើកុសលកម្មនឹកមិនឃើញទេមកវត្តស្ដាប់ធម៌ថារវល់ណាស់បើរួមធូលបាស់ទៅបានទំនេរបើហៅទៅបន់ថាជាប់ការគេជីកម៉ូតូជ្រេតែងខ្លួនទៅបាបបបួលធ្វើបន់ថាគ្មានលុយទេផឹកស៊ីប៉ាវគេសុទ្ធតែដុល្លារឆ្នាំមុនឆ្នាំនេះមិនទាន់ជ្រះថ្លាចាំអាយុហាទើបចង់ទៅវត្តធរតាមវិជ្ជុចេះតែច្រឡំលបែងស្រីស្រាផ្សំចេះតែចាំស្ទាត់បើសោតធរព្រះចេះតែផ្លាត់មាត់មិនដូចជាគាត់ម្នាក់ឯណោះសោះបើសួរធរអាថាខ្ញុំនៅឆៅមើលកូនថែចៅនៅចាំទាំងអស់ទូរទស្សន៍រឿងភាគចាំគ្មានចន្លោះបដូរផ្ដាច់ស្មាក់ស្មោះគឺផ្លេចវត្តវាបើផ្លូវមកវត្តចេះតែវង្វេងតែបើផ្លូវផ្សេងគ្មានផ្លេចម្ដងណាអានសៀវភៅតល់តែវ៉ែនតាតែបើចូលបាភ្លឺច្បាស់ដូចថ្ងៃពីមុនថាក្រមិនចេះធ្វើទៀនឥឡូវនេះមានមាសប្រាក់ក្នុងដៃធ្វើបុណ្យមិនកើតព្រោះខ្វះនិស្ស័យ
ចិត្តបាបចង្រៃភ្លេចដល់ថ្ងៃចាស់មួយឆ្នាំកន្លងអាយុថយចុះចេះតែគិតខុសប្រព្រឹត្តប្រទេសប្រដាស់គិតថាខ្លួនធំសុខភាពមាំណាស់គ្មានអ្វីបដូរផ្លាស់ដូចលោកទេទេគួរអនិច្ចាឆ្នាំថ្មីមនុស្សចាស់អ្វីអ្វីបដូរផ្លាស់គ្មានពេលទំនេរបើភ្លេចបន់ទានពិតធ្លាក់និរយេអ្នកអើយរិះរេធ្វើបន់ដាក់ទានសេរីសួស្តីកើតពីធ្វើល្អសន្សំខោសស្ដាប់ព្រះទូលមានលះបង់ចិត្តបាបគំនិតឆ្លៀនពៀនចូលខំសាងស្ពានស្ដាប់ធម៌ព្រះពុទ្ធសូមអនុមោទនា